បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីហើយវីដេអូហ្នឹងបងនឹងដឹងនៅtrongវីដេអូអញ្ចឹងណាបាទនៅtrongវីដេអូបងនឹងដឹងថាអាហ្នឹងគឺធ្វើសម្រាប់អីគេអញ្ចឹងណាបាទអញ្ចឹងយើងតាមដានទាំងអស់គ្នាបាទ Let's go